ខ្ញុំគណៈធម្មភាពសូមនមស្ការចំពោះព្រះករណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពសក្ការៈនិងសូមនមស្ការចំពោះព្រះករណាទាំងពីរព្រះអង្គដែលបាននិមន្តចូលរួមក្នុងកម្មវិធីផ្សាយសម្រាប់រាត្រីថ្ងៃទី7ខែមីនាឆ្នាំ2019នេះព្រះករណាទាំងពីរព្រះអង្គដែលនិមន្តចូលរួមក្នុងកម្មវិធីផ្សាយបន្តផ្ទាល់ស្ដីអំពីជំហរនយោបាយរបស់អ្នកប្រជាធិបតេយ្យគឺមានប្តីប្រគុណធិតធម្មោរស់ប៊ុនថននិងប្តីប្រគុណធម្មពុទ្ធីជាមនីដែលព្រះអង្គគង់នៅវត្តបាញើនៃទីក្រុងប៉ារីសប្រទេសបារាំងព្រះអង្គទាំងពីរអង្គមានឱកាសបានចូលរួមធ្វើការពិភាក្សាជុំវិញបញ្ហាជំហរនយោបាយរបស់អ្នកប្រជាធិបតេយ្យសម្រាប់ពេលនេះការលើកប្រធានបទមកជជែកនៅក្នុងពេលនេះគឺចង់បញ្ជ្រាបទស្សនៈយោបល់ដល់ញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសឲ្យបានស្វែងយល់បន្ថែមជុំវិញបញ្ហាជំហរនយោបាយរបស់អ្នកនយោបាយប្រជាធិបតេយ្យដែលជាក្តីសង្ឃឹមរបស់ញាតិញោមជនរួមជាតិខ្មែរយើងច្រើនពោអញ្ចឹងមុននឹងធ្វើការអធិប្បាយលំអិតចំពោះប្រធានបទនេះខ្ញុំគណៈអាត្មាក៏សូមធ្វើនៅការស្រឡាញ់រៀបអានដល់ញាតិញោមជនរួមជាតិទាំងអស់ដែលចូលចិត្តតាមដានទស្សនៈនយោបាយរបស់ខ្ញុំគណៈអាត្មាភាពទាំង3ប្រអង្គដែលតែងតែធ្វើការជួបជុំផ្សាយពីដំណឹងពិតពីកម្ពុជាក៏ដូចជាធ្វើការបញ្ជ្រាបទស្សនៈនយោបាយតាមរយៈការ live Facebook នេះព្រះករណាព្រះគុណម្ចាស់ទាំងពីរព្រះអង្គមុននឹងយើងចាប់ផ្ដើមធ្វើការអធិប្បាយទៅលើប្រធានបទដ៏សំខាន់មួយនេះខ្ញុំកណាចង់ប្រគិនពីវេលាឲ្យប្តេជ្ញាគុណធម្មមុនីជាមនីឲ្យព្រះអង្គចាក់សិនលេងកំណាបដែលព្រះអង្គបានរៀបចំតែងអំពីការបណ្ដោះមនសិការហើយចំណងជើងយ៉ាងណាមានខ្លឹមសារយ៉ាងណាខ្ញុំកណាសូមអរិទ្ធនីប្តេជ្ញាគុណធម្មមុនីជាមនីជាពុទ្ធីឲ្យព្រះអង្គធ្វើការចាក់ផ្សាយកណាបដែលព្រះអង្គបានរៀបចំនៅកណាសូមអរិទ្ធនីនិមន្តគណាសូមក្រាបថ្វាយបង្គំដល់ករណាគ្រប់ព្រះអង្គទាំងអស់ដែលនៅក្នុងពិភពលោកនេះដែលបានតាមដានស្ដាប់អាឡាយផ្ទាល់របស់លោកគ្រូពុទ្ធិទេញសូមថ្វាយបង្គំលោកគ្រូទាំងពីរព្រះអង្គដែលជាវាគ្មិនដ៏ពូកែមានមនសិការៈដើម្បីជួយដាស់តឿនស្មារតីដល់ប្រជាជាតិខ្មែរយើងនឹងហើយជាបន្តទៅនេះខ្ញុំព្រះករណាអាត្មាភាពនឹងចាក់ផ្សាយនៅកំណាបត្តបត្តិដែលខ្ញុំករណាអាត្មាភាពសរសេរមានចំណងជើងថាទីងមោងដឹកនាំត្រុកខ្មែរដូចតទៅសូមញាតិញោមជាពុទ្ធបរិស័ទទាំងអស់ស្ដាប់នៅកំណាបក្រោមចំណងជើងថាទីងមោងដឹកនាំស្រុកខ្មែរទីងមោងយួនចិនកិនស៊ីសាច់ខ្មែរលុកដីព្រៃរ៉ែខ្មែរកញ្ចះចិនយួនស្រឡាញ់អំណាចចង់ចិត្តគុំគូនធ្វើបាបព្រះខ្លួនគប់ចិត្តសះគេចិត្តកាចអប្រីនិយាយស្ដីមិនសមរោគរឿងវ័យដំសម្រាប់ខ្មែរដូចគ្នាតែខ្លាចចិនយួនក្របលូនដូចទាជាខ្មែរបែកគ្នាប្រុសជួនលមកអំណាចឆ្លុកនឹងអំណាចមិនខ្លាចច្បាប់ក្បួនអានចិនអានយួនពូនសម្រាប់ខ្មែរអានប៉អង្គពុកធ្វើរឹកពូកែខ្លាំងបន្តែខ្មែរពូកែបំប្រាស់ចរិតឪបណ្ឌិតគំនិតដូចក្មេងដឹកនាំគេឯងមិនដឹងខុសអីរិះយំពេញស្រុកប្រុសកូនចៅមន្ត្រីលួចប្លន់យកដី
កັບព្រៃបំផ្លាញជាតិនេះហើយខ្មែរខ្ញុំបានធំឈួតលប់អាងវៃអាងតប់អាងទាត់អាងធាក់អាងកាត់អាងចាក់អាងកុជរវៈអាងមាសអាងប្រាក់បំផ្លាញជាតិឯងណាសូមអរគុណច្រើនដែលបានតាមដានស្ដាប់ហើយសូមបកគលទូនីតិនេះដល់លោកគ្រូបុគ្គលពេញវិញអរគុណប្តីប្រគុណធម្មមនីជាពិធីដែលព្រះអង្គបានរៀបចំកណាប់យ៉ាងល្អហើយមានខ្លឹមសារគ្រប់គ្រាន់ឆ្លុះបញ្ចាំងពីទិដ្ឋភាពសង្គមជាក់ស្ដែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយញាតិញោមជនរួមជាតិគ្រប់គ្នាបានទស្សនាឃើញទិដ្ឋភាពនៃការរំលោភបំពានមកលើជនម្ចាស់ប្រទេសពលរដ្ឋម្ចាស់ប្រទេសគឺខ្មែរម្ចាស់ប្រទេសជាអ្នកដែលមានដើមកំណើតអង្គរល្អបវររុងរឿងនៃយើងក៏ប៉ុន្តែយើងឃើញថាចរន្តចុងក្រោយនេះហ៊ុនសែនមានចរិយាជាអោបណ្ឌិតប៉ិនធាតពុទ្ធជាជនពាលឃើញយោចិនយោយូនមកអោយរស់នៅនៅលើបឹងទន្លេសាបឥឡូវគេចាប់ផ្ដើមទៅពំពុលបរិស្ថាននៅអេខេតប្រសេអនុដែលជាបណ្ដុំទេសចរពិភពលោកឥឡូវនេះតំបន់ដែលល្អអស្ចារ្យស្អាតបរិសុទ្ធគឺតំបន់កោះរុងសន្លឹមមកដល់មកនេះតំបន់កោះរុងសន្លឹមคล้ายទៅជាកន្លែងចាក់លូទឹកស្អុយរបស់ជនជាតិចិនដែលបង្កើតកាស៊ីណូទាំងអស់នេះយើងមើលឃើញថាទិដ្ឋភាពបំផ្លាញធនធានទឹកមានន័យថាទៀងទឹកប្រៃនិងទឹកសាបនៅក្នុងបឹងទន្លេសាបយើងឃើញថាជនជាតិយូនរស់នៅបន្ទោបងលាមកទៀងនោមនិងអាចអយហូពេញបឹងទន្លេសាបខ្មែរហើយថ្មីថ្មីនេះឃើញថាជនជាតិចិនបានទៅបង្កើតកាស៊ីណូនៅអេកោះរុងសន្លឹមនៃខេត្តព្រះសីហនុក្រុងកំពង់សោមបានទៅបង្ហូរលូទឹកស្អុយដាក់ធ្វើអយបរិយាកាសហើយនិងបរិស្ថាននៅតំបន់ខេត្តព្រះសីហនុនឹងក៏ខ្វក់ទាំងអស់នេះគឺរុញច្រានគុំអយបរទេសគុំអយភ្ញៀវទេសចរអន្តរជាតិនឹងទៅទស្សនានឿមសេដ្ឋកិច្ចទៅអយខ្មែរគឺគេរោរូបភាពបំផ្លាញគេបំផ្លាញស្ទើរតែគ្រប់ជ្រុងបំផ្លាញមួយគឺធនធានព្រៃឈើធនធានរ៉ែធម្មពលគេចាប់ផ្ដើមបំផ្លាញប៉ុន្តែក្រៅពីនោះគេក៏បំផ្លាញបរិស្ថានសមុទ្រនិងបរិស្ថានបឹងទន្លេសាបដែលជាឃ្លាំងស្តុកទឹកឃ្លាំងផ្ទុកទឹកសម្រាប់ប្រើប្រាស់ទៅលើផលប្រយោជន៍កសិកម្មផងហើយទៅលើការបរិភោគផងប្រភពទឹកស្អាតនៅលើពិភពលោកនេះបើតាមរបាយការណ៍របស់អង្គការពិភពលោករបស់ World Health Organization នេះថាអង្គការសុខភាពពិភពលោកបានធ្វើការចេញជាសេចក្តីថ្លែងការណ៍រួមជាមួយនឹងអង្គការ World Food Program អង្គការស្បៀងអាហារពិភពលោកបានចេញជារបាយការណ៍ថាឆ្នាំ2050នៅភាគខ្លះនៃពិភពលោកនឹងអត់មានទឹកស្អាតបរិភោគនិងប្រើប្រាស់ទេដូច្នេះហើយបានខ្ញុំកណាអាត្មាមើលឃើញថាប្រភពទឹកស្អាតនៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺបឹងទន្លេសាបនិងទន្លេមេគង្គនេះឯងក៏ប៉ុន្តែបឹងទន្លេសាបនិងទន្លេមេគង្គត្រូវបានក្រខ្វក់ដោយសាររដ្ឋអភិបាលចិត្តអាក្រក់អយជិននិងយូនរស់នៅទើបធ្វើឲ្យប៉ះពាល់ដល់បញ្ហានៃការប្រើប្រាស់ទឹកស្អាតនៅក្នុងព្រះរាជាណាចក្រកម្ពុជារូបភាពបំផ្លាញនេះដូចអ្វីដែលលោកគ្រូធម្មមុនីជាពិធីបានធ្វើការចាក់ផ្សាយនៅហើយចោះយើងស្លេះអំពីបញ្ហាកតាអូបណ្ឌិតដែលអ៊ូតប្រាប់គីឯងក្តែងក្តែងថាជាមនុស្សអស្ចារ្យប្រកែយ៉ាងណានោះយើងទុកមិនលឺនឹងធ្វើអត្ថាធិប្បាយនៅថ្ងៃក្រោយហើយវិលមកជាមួយនឹងប្រធានបទជាមួយនឹងប្រកាសរណាប្រគុណម្ចាស់ទាំងពីរព្រះអង្គប៉ុន្តែដោយសារនៅក្នុងបញ្ហាសកាយនេះឃើញ
រូបពភាករបស់ប្តីប្រគុណធម្មមនីជាពុទ្ធីនៅនឹងថ្កល់ធម្មតាប៉ុន្តែអាចឮសំឡេងបានលោកគ្រូរស់ប៊ុនថនក៏មើលទៅដូចឃើញនឹងថ្កល់ដែរមិនឃើញមានកាយវិការអីទេនៅនឹងល្អយ៉ាងហើយតែអត់បញ្ហាអីទេនឹងល្អក៏នឹងតោះអាចឮប្រអោឮសំឡេងព្រះអង្គឮសូរសៀងព្រះវិចាររបស់ប្រកណាទាំងពីរព្រះអង្គទេមិនអីទេប្រធានបទរបស់យើង3អង្គបានធ្វើការពិភាក្សាគ្នាឥឡូវនេះគឺអំពីថាតើគណៈបកសង្គ្រោះជាតិមានជំហរនយោបាយនៅត្រង់ណាហើយតើកត្តាអវិខ្លះដែលកំណត់ជោគវាសនានយោបាយរបស់អ្នកនយោបាយជាពិសេសអ្នកប្រជាធិបតេយ្យនៅក្នុងព្រះរាជាណាចក្រកម្ពុជានិយាយឲ្យចំដោយត្រង់ចំពោះគឺគណៈបកសង្គ្រោះជាតិតើសមាជិកគណៈបកសង្គ្រោះជាតិដែលនៅសល់ប្រមាណជា5ដល់10នាក់ក្រោយពីគេទៅចុះចូលអស់3នាក់បើមែនទេទៅនៅសល់តែ4ដល់10នាក់ទេព្រោះស្លាប់ម្នាក់នៅសល់117ហើយគេចុះចូលអស់3នៅសល់114អញ្ចឹង114នាក់នេះបើតាមការអ៊ូតក្អេងក្អាងប្រាប់គីអេងក្ដែងក្ដែងតាមប្រព័ន្ធ Facebook និងរោងចក្រផលិតពើដែលមានការពីអំណាចគឺបណ្ដាញសង្គម Fresh New គណនីគេហទំព័រ Fresh New បានផ្សាយថាសម្ដេចដេជូនឹងបើកទ្វារអោយចុះចូលត្រឹមមុនចូលឆ្នាំឬក៏ក្រោយចូលឆ្នាំត្រង់ចំណុចនេះខ្ញុំគណៈអាត្មាសូមទាញតិល័យកជាក់ស្ដែងហ៊ុនសែនបានត្រៀមបង្កើតធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយមាត្រា45ថ្មីស្ទូន1ដើម្បីផ្ដល់ឱកាសឲ្យគីទៅសុំទូសដល់គីមិនសុំទូសហ៊ុនសែនចេញជាយន្តការឲ្យសុំទូសម្ដងម្នាក់តាមរយៈក្រសួងមហាផ្ទៃក៏បានតាមរយៈនាយករដ្ឋមន្ត្រីក៏បានប៉ុន្តែទៅព្រះមហាក្សត្រអត់បាននេះទើបឆ្លងកាត់ពួកពីក្បាលនេះសិនបានគីអនុញ្ញាតឲ្យដូច្នេះគីរៀបចំផែនការនេះគឺរៀបចំធ្វើម៉េចអយគណៈបកសង្គ្រោះជាតិនឹងបែកបាក់គ្នាអយគណៈបកសង្គ្រោះជាតិនឹងបោះបង់ជំហរចេញអំពីការតស៊ូគោរពនិងការពារឆន្ទៈប្រជាពលរដ្ឋត្រង់ចំណុចនេះខ្ញុំគណៈអាត្មាចង់ទូលសួរទៅប្រដេប្រគុណធិតៈធម្មរោបុន្ធនតើតាមគូលការប្រពុទ្ធសាសនាកត្តាអវិខ្លះដែលអាចកំណត់ជោគវាសនាខ្លួនឯងតើប្រពុទ្ធបានត្រាស់សម្ដែងនៅក្នុងចំណុចណាខ្លះដែលមនុស្សគ្រប់គ្នាគូតែយកខ្លួនឯងជាទីពឹងខ្លួនឯងចំណិនពោះហើយនឹងសូមរតនានិមົນប្តីប្រគុណធិតៈធម្មនិមົນបកស្រាយចំពោះចំណុចនេះគណៈរតនានិមົນសូមថ្វាយបង្គំចំពោះព្រះមហាថេរគ្រប់ព្រះអង្គចំណិនពរយមញាតពុទ្ធបរិស័ទទាំងអស់ដែលកំពុងតាមដានការផ្សាយនេះឱកាសនេះដោយដែលប្រគ្រូឋានៈធម្មបុត្របន្តិញបានផ្ដើមសេចក្តីពីខាងដើមហើយយើងទទួលយករបបប្រជាធិបតេយ្យពហុបកដូច្នេះកត្តាកំណត់នៃជីវិតនយោបាយរបស់អ្នកប្រជាធិបតេយ្យក៏ដូចជាកត្តាកំណត់ជាលក្ខណៈសត្យានុម័តដែលអាចឲ្យយើងមានគុណតម្លៃរស់ស្មើមុខទទួលស្គាល់ជាលក្ខណៈអន្តរជាតិលើឆាកជាតិនិងអន្តរជាតិហើយបានបុណ្យកុសលផងនោះគឺមានតែសុចរិតភាពទេខ្ញុំកាលណាសូមថយទៅក្រោយបន្តិចដោយមានការចាប់អារម្មណ៍ព័ត៌មានថ្មីៗនេះដែលអ្នកនាំពាក្យរដ្ឋាភិបាលគឺលោកសុកអ៊ីសានបានសរសើរប៉ុន្តែលក្ខណៈសរសើរសារនយោបាយរបស់គាត់នោះគឺជាការញុះញង់ហើយមិនត្រូវតាមលក្ខណៈពិតដែលអាចទទួលយកបានទេដោយការសរសើរថាក្រុងដែលមាននិន្នាការនយោបាយគ្រប់គ្រងលោកកឹមសុខានឹងនៅស្ងៀមគឺគេសរសើរថាលោកកឹមសុខានៅស្ងៀម
ទាំងកូនស្រីរបស់លោកកឹមសុខានៅស្ងៀមហើយអ្នកឯទៀតទៀតនៅស្ងៀមចំពោះអ្នកប្រជាធិបតេយ្យដោយដែលខ្ញុំកណាត្មាគ្រប់តរគណៈបកសង្គ្រោះជាតិស្មារតីលោកសំរងស៊ីកឹមសុខាជាមនុស្សតែមួយហើយយើងទៀមទាគ្រប់ច្រកលហកទាំងអស់នៅលើឆាកអន្តរជាតិធ្វើនយោបាយការទូតជាមួយនឹងអ្នកនយោបាយដែលភៀសខ្លួនមកក្រៅប្រទេសទៀមទាឲ្យមានការគោរពគោលការណ៍ប្រជាធិបតេយ្យទៀមទាឲ្យមានការដោះលែងលោកកឹមសុខាដោយឥតលក្ខខណ្ឌព្រោះយើងមើលឃើញថាចំហជាតិនិងអន្តរជាតិយល់ច្បាស់ថាលោកកឹមសុខាមិនមានទោសទេជាពិសេសគឺទូតសហរដ្ឋអាមេរិកក៏គេមើលឃើញច្បាស់ដែរជាមហាអំណាចខាងសេដ្ឋកិច្ចនិងយោធាទី1នៅលើពិភពលោកនេះគេមើលឃើញថាលោកកឹមសុខាអត់មានទោសទេមានបារាំងអន្តរជាតិនឹងផ្សាយជាខេមរៈភាសាខ្មែរគេបានលើកសម្ដីរបស់មេធាវីមួយរូបរបស់លោកកឹមសុខាលោកច័ន្ទចេងបានបង្ហើបពាក្យថាលោកកឹមសុខាអាចនឹងទទួលយកសិទ្ធិដើម្បីធ្វើនយោបាយវិញត្រង់ចំណុចនេះវាឆ្លើយទៅនឹងប្រធានបទដែលយើងបានរៀបចំឲ្យដាក់ជាសំណួរដល់ខ្ញុំកណាមកថាស្អីទៅជាកត្តាកំណត់នៃអ្នកនយោបាយស្អីទៅជាកត្តាកំណត់នៃជោគវាសនាអ្នកនយោបាយសម្រាប់សង្គមប្រជាធិបតេយ្យខ្ញុំកណាសូមទាញឧទាហរណ៍តាមការបង្រៀនពីបដៅរបស់ព្រះសម្មាសម្ពុទ្ធក្នុងចំណុចនៃការទុកដាក់ជីវិតរបស់យើងសម្មាសម្ពុទ្ធពេលមួយព្រះអង្គនៅជាកុមារនៅឡើយដែលហៅថាព្រះសិទ្ធត្ថកុមារព្រះអង្គទៅខាងក្រៅហើយពេលនោះទេវទត្តដែលជាប្អូនបងប្អូនជាដូនមួយរបស់ព្រះសម្មាសម្ពុទ្ធនឹងបាញ់សត្វបក្សីមួយឲ្យធ្លាក់ព្រះសិទ្ធត្ថទ្រង់ទៅរើសសត្វបក្សីនឹងហើយព្រះអង្គទៀមទាប្រកាសថាសត្វបក្សីនឹងជារបស់ព្រះអង្គផ្ទាល់ហើយទេវទត្តក៏ទៀមទាថាសត្វបក្សីនឹងជារបស់ទេវទត្តដោយសំអាងថាទេវទត្តជាអ្នកបាញ់បានខ្លួនជាអ្នកបាញ់បានដូច្នេះកុមារទាំងពីរដណ្ដើមសត្វរៀងខ្លួនដោយអះអាងថាសត្វបក្សីមួយនឹងគឺជាខ្លួនជាម្ចាស់លើសត្វបក្សីនឹងរៀងខ្លួនហើយចៅក្រមឬក៏ចាស់ទុំក្នុងសម័យកាលនោះក្នុងរាជជវាំងបានសួរសាក់លបងបញ្ញានៃកុមារទាំងពីរថាតើកុមារដែលសំអាងថាជាសត្វបក្សីរៀងខ្លួននឹងដោយហេតុអីសទ្ធត្ថព្រះសទ្ធត្ថលោកបានអះអាងថាបក្សីនឹងជារបស់លោកដោយលោកសម្គាល់ថាធម្មតាសត្វគឺស្រឡាញ់ជីវិតគ្រប់គ្នាទាំងអស់អញ្ចឹងអ្នកដែលស្រឡាញ់ជីវិតគឺជាម្ចាស់លើជីវិតហើយតាមលក្ខណៈសត្វជានុម័តយើងទុកដាក់ជីវិតចំពោះបុគ្គលណាដែលថែរក្សាការពារជីវិតរបស់យើងហើយទេវទត្តសំអាងសេចក្តីថាបក្សីនឹងជារបស់ខ្លួនដោយយល់ថាបក្សីនឹងខ្លួនអ្នកបាញ់បានដូច្នេះបើផ្អែកលើកត្តាសត្វជាណមတ်ដែលសត្វលោកទាំងឡាយស្រឡាញ់ជីវិតទូទៅទាំងអស់រួមទាំងខ្លួនយើងខ្លួនខ្ញុំកណាថ្មផងយើងទុកដាក់ជីវិតលើបុគ្គលណាដូចយើងថាព្រះជាម្ចាស់ជីវិតម្ដាយឪពុកជាម្ចាស់ជីវិតរបស់កូនអញ្ចឹងកូនត្រូវផ្ញើជីវិតនឹងទៅលើម្ដាយឪពុកព្រោះម្ដាយឪពុកជាអ្នកថែរក្សាការពារជីវិតនឹងអញ្ចឹងអ្នកថែរក្សាការពារជីវិតគឺជាម្ចាស់របស់ជីវិតក្នុងន័យនេះចង់ទាញទលហីកចម្រើនពរថ្វាយដល់ប្រកាសណាញាតិញោមឲ្យបានជ្រាបថាចំពោះជីវិតនយោបាយអ្នកប្រជាធិបតេយ្យក៏ដូចគ្នាដែរយើងមើលឃើញថា
របបដេរឆានឬក៏របបព្រៃផ្សៃបបផ្ដាច់ការរបស់លោកហ៊ុនសែនសពថ្ងៃហ្នឹងជាអ្នកបំផ្លាញជីវិតប្រជាធិបតេយ្យបំផ្លាញគោលការណ៍សិទ្ធិមនុស្សជាពិសេសគឺបំផ្លាញគណៈបកសង្គ្រោះជាតិដែលកើតចេញពីឆន្ទៈការចេញពីសិទ្ធិរបស់ប្រជាហើយដែលផ្ទុយនឹងស្មារតីនៃរដ្ឋអភិបាលប្រជាណាចក្រកម្ពុជាផ្ទុយនឹងស្មារតីនៃអង្គការសហប្រជាជាតិដែលប្រទេសខ្មែរយើងជាសមាជិកនៃអង្គការសហប្រជាជាតិប្រកាសថាខ្លួននឹងគោរពតាមរដ្ឋធម្មនុញ្ញនៃអង្គការសហប្រជាជាតិមានការបំពេញគោលការណ៍ប្រជាធិបតេយ្យគោលការណ៍សិទ្ធិមនុស្សជាដើមអញ្ចឹងក្នុងន័យនេះចង់បង្ហាញថាបើយើងអ្នកជីវិតអ្នកនយោបាយដូចញាតិញោមមួយចំនួនជាពិសេសលោកគង់គំហើយជាមួយនឹងកូនរបស់គាត់ទៅសុំសិទ្ធិធ្វើនយោបាយជាមួយនឹងអ្នកបំផ្លាញជីវិតយើងហ្នឹងតើបានន័យស្អីព្រោះរបបហ៊ុនសែនហ្នឹងគាត់បំផ្លាញជីវិតអ្នកនយោបាយអ្នកប្រជាធិបតេយ្យគាត់ចាប់លោកកឹមសុខាដាក់គុកក្នុងន័យបំផ្លាញជីវិតលោកកឹមសុខាបំផ្លាញជីវិតនយោបាយលោកកឹមសុខាគាត់បណ្ដេញលោកសំរងស៊ីចេញមកក្រៅស្រុកក្នុងន័យបំផ្លាញជីវិតនយោបាយរបស់លោកសំរងស៊ីហើយគាត់ព្យាយាមញុះញង់បង្កើតព័ត៌មានคล้ายៗមានព័ត៌មានប្រេតញូខ្ញុំគណៈហៅថាប្រេតញូអញ្ចឹងចាស់ព្រោះវាសត្វតព័ត៌មាននរោប្រេតទាំងអស់ដែលបំពល់បរិយាកាសឲ្យខ្មែរយើងនឹងខ្ទេចផាន់ហោចដឹកនាំដោយសោយអង្គភាពរបស់លោកសោយសភាពនឹងដែលជាដៃជើងរបស់លោកហ៊ុនសែនក៏ដូចជាជុំកុសលដែលជាដៃជើងរបស់លោកហ៊ុនសែននិយាយឲ្យមានម្នាក់ពីរនាក់ទៀតនឹងរួមទាំងចែមសុកនៅក្រៅស្រុកផងដែលទទួលបានលៀបសការៈដោយគ្រូថាយកប្រហុកធ្វើបង្អែមនឹងចែមសុកនឹងគឺថាជាអង្គភាពបំផ្លាញព័ត៌មានបំផ្លាញជីវិតនយោបាយអ្នកប្រជាតបតៃបំផ្លាញសិទ្ធិមនុស្សបំផ្លាញមូលដ្ឋាននៃការសម្រេចចិត្តរបស់ប្រជាប្រដ្ឋបើគេបំផ្លាញយើងអញ្ចឹងតើយើងទុកដាក់ជីវិតរបស់យើងជាមួយនឹងអ្នកបំផ្លាញឬក៏យើងទុកដាក់ជីវិតរបស់យើងជាមួយនឹងអ្នកការពារចម្លើយគឺមានសេចក្តីថាយើងត្រូវទុកដាក់ជីវិតរបស់យើងចំពោះអ្នកដែលការពារជីវិតនយោបាយរបស់យើងអញ្ចឹងជាគោលការណ៍អ្នកណាគេគោរពគោលការណ៍ប្រជាធិបតេយ្យគោលការណ៍សិទ្ធិមនុស្សហើយប្រជាប្រដ្ឋដែលគាត់មានឆន្ទៈមនសិការស្រឡាញ់សិទ្ធិមនុស្សស្រឡាញ់គោលការណ៍ប្រជាធិបតេយ្យគាត់បោះឆ្នោតឲ្យមកហើយនឹងហើយដែលខ្ញុំកណាចង់ទាញអារម្មណ៍ប្រាប់ទៅអ្នកនយោបាយក្នុងស្រុកយើងជាពិសេសគឺថាលោកកឹមសុខាផ្ទាល់តែម្ដងសូមបន្ទាបគឺថាអាត្មាមិនទាន់អះអាងប្រកាសថាលោកកឹមសុខានឹងព្រមទទួលសិទ្ធិសុំសិទ្ធិធ្វើនយោបាយពីហ៊ុនសែននោះទេប៉ុន្តែបើសិនជាដូចពាក្យរបស់លោកមេធាវីច័ន្ទចេនមែនជាការសោកស្ដាយណាស់ដោយសាររបបក្រុងភ្នំពេញបច្ចុប្បន្ននេះរំលាយគណៈបកប្រឆាំងរំលាយឆន្ទៈរបស់ប្រជាប្រដ្ឋហើយអ្នកសម្លាប់គោលការណ៍ប្រជាធិបតេយ្យសម្លាប់សិទ្ធិមនុស្សហើយយើងទៅសុំសិទ្ធិរបស់បកគលដែលសម្លាប់យើងនឹងយើងទុកដាក់ជីវិតរបស់យើងទៅជាមួយនឹងបកគលដែលគេសម្លាប់យើងនឹងអានឹងគឺថាមិនត្រឹមត្រូវឡើយតាមគោលការណ៍សិលធម៌ពុទ្ធសាសនាដូច្នេះខ្ញុំកណារសូមលើកឡើងសង្ខេបមកនេះគឺថាកតាសច្ចានុម័តកតាកំណត់នៃជោគវាសនារបស់អ្នកប្រជាធិបតេយ្យគឺយើងទុកដាក់ជីវិតនយោបាយរបស់យើងជាមួយនឹងប្រជាប្រដ្ឋស្របតាមដំណើរសិទ្ធិមនុស្សគោលការណ៍ប្រជាធិបតេយ្យគឺថាដើរតាមបំណងប្រាថ្នារបស់ប្រជាពលរដ្ឋគណៈបក្សសង្គ្រោះជាតិដែលឡើងដល់អាសនៈរហូតដល់55នេះយើងមិនគិតពីរឿងគេរំលាយគេប្លន់គេលួចគេបំបិតព័ត៌មានគេបំផិតបំភ័យទេយើងឡើងបានប៉ុណ្ណឹងមកគឺដោយសារប្រជាពលរដ្ឋគាត់ស្រឡាញ់ការរួបរមគាត់ស្រឡាញ់កម្មសខាសមរង្ស៊ីជាមនុស្សតែមួយនឹងដំណើរនឹង
គឺគាត់ជាអ្នកការពារជីវិតនយោបាយរបស់កឹមសុខាសមរង្ស៊ីបុរដ្ឋនឹងហើយបើសិនជាគាត់អ្នកការពារហើយយើងបន្តដាក់ជីវិតនយោបាយរបស់យើងជាមួយនឹងបុរដ្ឋយើងទៅទុកដាក់ជីវិតនយោបាយរបស់យើងជាមួយនឹងអ្នកបំផ្លាញអ្នកសម្លាប់នឹងគឺថាមិនមែនជាលក្ខណៈរបស់បណ្ឌិតមានព្រះសម្មាសម្ពុទ្ធជាដើមទេព្រោះលក្ខណៈរបស់បណ្ឌិតសប្បុរសមានព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គទ្រង់ទូលមានក្រៅរំលឹកដូចតែគតិខលរបស់ព្រះបរមពុរិស័ទមិញលោកថាលោកជាម្ចាស់ជីវិតលើសត្វនឹងដោយសារលោកការពារសត្វហើយសត្វវាស្រឡាញ់ជីវិតគឺវាត្រូវតែទុកដាក់ជីវិតរបស់វានៅជាមួយនឹងអ្នកដែលការពារវាដូច្នេះខ្ញុំកណាសង្ខេបសេចក្តីខ្លីៗប៉ុណ្ណេះខ្វះខាតយ៉ាងណាសូមលោកគ្រូជួយបំពេញទៅនេះជាលក្ខណៈសិលធម៌ផ្សំជាមួយនឹងទស្សនៈនយោបាយខ្លះដែលខ្ញុំកណាលើកឡើងមកសូមអរគុណប្រគេនដំណឹងពីពរសង្ខេបប៉ុណ្ណឹងកណាអរគុណប្រដេចប្រគុណធេតៈធម្មោរុបុនធនលោកគ្រូបានធ្វើការបកស្រាយឆ្លុះបញ្ចាំងអំពីរឿងជាដកនៅក្នុងពុទ្ធសាសនាដែលព្រះសិទ្ធិជាអ្នកការពារជីវិតបាក់សីដែលទេវទត្តបាញ់សម្លាប់ចូលដូច្នេះយើងមើលបើប្រៀបធៀបទិដ្ឋភាពសង្គមសពថ្ងៃនេះការពារឆន្ទៈប្រជាពលរដ្ឋគឺគណៈបក្សសង្គ្រោះជាតិសូមញាតិញោមមេត្តាជ្រាបថាយើងបានជជែកអំពីជីវិតនៅពីនេះគឺជីវិតនយោបាយចិនរិនពូជីវិតនយោបាយផងជីវិតឯកជនរបស់បុគ្គលម្នាក់ម្នាក់ផងក៏ត្រូវតែការពារដែរពីព្រោះបើសិនជាថ្នាក់ដឹកនាំនយោបាយម្នាក់គ្មានជីវិតក៏វាគ្មានដំណើរការនយោបាយដើរទៅមុខបានដោយស្រួលទេដូច្នេះយើងត្រូវស្រឡាញ់ជីវិតទាំងពីរជីវិតជាមនុស្សបុតុជនក៏ត្រូវការពារជីវិតនយោបាយនិងឆន្ទៈនយោបាយក៏ត្រូវការពារដែរហើយបើយើងមើលឃើញទិដ្ឋភាពសង្គមជាក់ស្ដែងសពថ្ងៃនេះអ្នកដែលប្រមប្រថុយប្រឋាននឹងការជៀបគុកច្រវាក់និងការគំរាមកំហែងដល់ហិង្សាអាយុជីវិតគឺលោកកឹមសុខានិងលោកសំរៀងស៊ីដែលគេធ្វើការចេញសេចក្តីថ្លែងការណ៍ថាអយតែចុះយន្តហោះភ្លាមគឺគេស្វាគមន៍មានសន្តាគារព្រីសអីជាដូច្នេះគឺគេមិនដែលស្រឡាញ់ឆន្ទៈនឹងការចូលរួមរបស់ប្រជាពលរដ្ឋស្របតាមគោលការណ៍ប្រជាធិបតេយ្យហើយតាមគោលការណ៍ពុទ្ធសាសនាដែលស្រឡាញ់ជីវិតរបស់មនុស្សម្នាក់ៗនឹងជាធំទេអញ្ចឹងខ្ញុំកណារអាត្មាចង់វិលទៅកាន់ប្រដេចប្រគុណធម្មមនីជាពុទ្ធីតើមកដល់មុខនេះគណៈបក្សសង្គ្រោះជាតិបានឈរនៅក្នុងជំហរនយោបាយត្រឹមត្រូវនៅជាមួយអ្នកកឹមត្រួតរបស់ខ្លួនហើយឬនៅបើសិនជាគណៈបក្សសង្គ្រោះជាតិបានឈរក្នុងជំហរនយោបាយត្រឹមត្រូវហើយតើគូធ្វើយ៉ាងម៉េចទៀតសូមរដ្ឋនីយនិមន្តប្រដេចប្រគុណធម្មមនីជាពុទ្ធីរដ្ឋនីយនិមន្តកណារម្ចាស់គណារសូមអរគុណលោកគ្រូបុត្របន្ទិញមានលើកខ្ញុំកណារទេណាមុនលើចង់សូមអរគុណច្រើនសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលនៅក្នុងបណ្ដាញអន្តរជាតិសង្គម Facebook ហើយថ្ងៃនេះគឺបានមកជួបជុំជាមួយលោកគ្រូទាំងពីរព្រះអង្គដែលមានកិត្តិស័ព្ទល្បីហើយជាអ្នកមានមនសិការៈដើម្បីដាស់តឿនឬកើតក្រើនរំលឹកដល់ប្រជាពលរដ្ឋខ្មែរយើងឲ្យជាស្រឡាញ់អំពើយុត្តិធម៌ឲ្យជាការពារជាតិសាសនារបស់យើងឬសំណួរសួរថាជំហរនៃគណៈបព្វនៃជំហរសង្គ្រោះជាតិដែលឈរនៅលើគោលការណ៍គឺច្បាស់ជាឈរនៅគោលការណ៍ប្រជាធិបតេយ្យពិតប្រាកដអត់មានងាករេរទេដែលដឹកនាំដោយញោមឯកឧត្តមសំរងស៊ីដែលគាត់ជាប្រធានសេចក្តីទីណាចលនានៅក្នុងគណៈបក្សសង្គ្រោះជាតិនេះហើយមាន
ឯកឧត្តមកឹមសុខាផងដែរតាមគោលជំហរនៃគណបកសង្គ្រោះជាតិដែលសមាជិកឬអ្នកគ្រប់គ្រងទាំងអស់គឺច្បាស់លាស់ណាស់តែឈរនៅលើគោលការណ៍នៃប្រជាធិបតេយ្យដែលជាគោលការណ៍យកមតិប្រជាពលរដ្ឋជាធំយកមតិរួមជាធំអត់មានបុគ្គលណាម្នាក់ជាធំនោះទេព្រោះថាការដឹកនាំទាំងអស់នោះគឺយើងត្រូវតែមានកម្លាំងពីមហាជនគ្រប់ស្រទាប់វណ្ណៈដើម្បីដឹកនាំប្រទេសជាតិរបស់យើងចូលទៅនៅក្នុងមាគ៌ានៃប្រជាធិបតេយ្យនឹងគឺក្នុងគណៈបកក្នុងគណៈបកនីតិសង្គ្រោះជាតិតើសង្គ្រោះជាតិឈរនៅក្នុងជំហរត្រឹមត្រូវហើយឬនៅពេលនេះណាត្រឹមត្រូវហើយទៀតឈរនៅក្នុងការត្រឹមត្រូវច្បាស់លាស់អត់មានងាករេទេដែលដោយធ្វើប្អូនទៅលើការតស៊ូរបស់ញោមសំរងស៊ីគឺតែឯកឧត្តមសំរងស៊ីនេះតើចំណុចណាដែលប្រគុណមើលឃើញថាជាជំហរត្រឹមត្រូវហើយត្រឹមត្រូវគឺក្នុងកតាដែលយើងតស៊ូជាមួយជនបដិការកណាជនដឹកការលោកហ៊ុនសែនដែលព្យាយាមបំផ្លាញប្រជាធិបតេយ្យគោលជំហរនេះហើយដែលយើងថាជាការត្រឹមត្រូវតែបើយើងស្របអានឹងយើងទៅចូលបាក់ពួកតាមគេអស់ហើយតែនេះយើងឲ្យបានស្របអត់បានតែយើងប្រឆាំងទាមទារនៃការបោះឆ្នោតដើម្បីទាមទារលទ្ធិប្រជាធិបតេយ្យយកពលរដ្ឋជាធំយកមតិប្រជាជនជាធំប្រជាពលរដ្ឋពេញចិត្តណាបុគ្គលណាបោះឆ្នោតជានាយករដ្ឋមន្ត្រីនោះហើយគឺជាប្រជាធិបតេយ្យចំណែកលោកហ៊ុនសែនវិញខ្លាចប្រជាធិបតេយ្យត្រូវបំផ្លាញគណៈបក្សសង្គ្រោះជាតិក៏ដូចជាបំផ្លាញមតិគ្រប់គ្រងរបស់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសដែរនេះជំហរនៃគណៈបក្សសង្គ្រោះជាតិគឺជាការឈរនៅមាគ៌ាប្រជាធិបតេយ្យត្រឹមត្រូវក្នុងមិនស្របមិនរណបតស៊ូប្រយុទ្ធប្រឆាំងនឹងរបបផ្ដាច់ការរបស់លោកហ៊ុនសែនដែលព្យាយាមកម្ចាត់ពួកអ្នកប្រជាធិបតេយ្យដែលនៅក្នុងស្រុកក្តីនៅក្រៅប្រទេសក្តីឲ្យវិនិច្ឆ័យដើម្បីគាត់ដឹកនាំតែម្នាក់ឯងនេះហើយជាភាពដែលពួកយើងធ្វើទាំងអស់គ្នានោះគឺដើម្បីឈរនៅលើមីគាប្រជាធិបតេយ្យដើម្បីឈានទៅរកនៃប្រទេសយើងការអភិវឌ្ឍឲ្យរីកចម្រើនហើយគោរពសិទ្ធិមនុស្សជាច្រើនទៀតនៅក្នុងប្រទេសយើងដែលសប្តាហ៍នេះត្រូវរបបប្រគុណសានបំផ្លាញគ្រប់ទីកន្លែងណាអអអប្រគុណប្រដេប្រគុណជាពុទ្ធីយើងមើលឃើញថាគណៈបក្សសង្គ្រោះជាតិបានឈរក្នុងជំហរត្រឹមត្រូវតាមការទាញទិលហីកររបស់ប្រដេប្រគុណខ្ញុំកណាក៏មើលឃើញថាគណៈបក្សសង្គ្រោះជាតិកំពុងឈរនៅក្នុងជំហរមួយត្រឹមត្រូវប្រកបជាដែលអាចធានាអំពីនិរន្តរភាពប្រជាធិបតេយ្យក៏ដូចជាការពារឆន្ទៈប្រជាពលរដ្ឋយើងមើលឃើញថាពួកគាត់នឹងមានជំហរប្រកបជាទី1គឺគាត់មិនចុះញោមនឹងការគម្រាមហែងទី2គាត់មិនសុំសិទ្ធិធ្វើនយោបាយមកដល់មុខនេះយើងឃើញថាចំនួនអ្នកដែលទៅសុំសិទ្ធិធ្វើនយោបាយគឺអ្នកដែលធ្វើនយោបាយការពារឆ្នាំបាយនិងទ្រព្យសម្បត្តិរបស់ខ្លួនតែប៉ុណ្ណោះហើយចំពោះប្តីប្រគុណធម្មមនីជាប្រធិមើលឃើញថាតើពលរដ្ឋអ្នកគមត្រូលអ្នកប្រជាធិបតេយ្យបានដាក់សម្ពាធឬក៏បានធ្វើការជាមួយនឹងអ្នកប្រជាធិបតេយ្យមានកម្រិតមួយអាចទទួលយកបានហើយឬនៅគណៈទៅតាមការសិក្សាស្រាវជ្រាវប្រតិភពពលរដ្ឋខ្មែរយើងគឺពេញចិត្តនឹងការដឹកនាំការបោះឆ្នោតរើសប្រជាធិបតេយ្យយកមេដឹកនាំដែលត្រឹមត្រូវដែលមានទស្សនៈល្អមានគតិយុត្តិធម៌
ជាអ្នកបង្រួបបង្រួមស្នេហាជាតិជាការលើកស្ទួយប្រទេសជាតិឲ្យក្លាយទៅជាប្រទេសដែលគោរពច្បាប់នេះប្រជាពលរដ្ឋគ្រប់ទីកន្លែងដែលគាត់ភាគច្រើនគឺគាត់គ្រប់គ្រងក្នុងមេគានៃប្រជាធិបតេយ្យដូច្នេះហើយបានជាគាត់មានការបោះឆ្នោតឲ្យឯកឧត្តមសំរងស៊ីឬក៏ឯកឧត្តមកឹមសុខាភ្លុកដីកាលពីឆ្នាំ2013ក្តី2018ក្តីនេះបញ្ជាក់ឲ្យឃើញថាប្រជាពលរដ្ឋខ្មែរយើងមានស្មារតីស្រឡាញ់ប្រជាធិបតេយ្យណាស់មានញាតិញោមជាច្រើនដែលខ្សឹបដែលប្រាប់ខ្ញុំកណាអាត្មាភាពនឹងគឺថាគាត់ស្អប់ណាស់អំពើបដិការកុម្មុយនីសនឹងគឺធ្វើបាបប្រជាជនខ្មែរយើងជាច្រើនសតវត្សមកហើយលើមកជួបនឹងអំពើបដិការដែលដឹកនាំដោយលោកហ៊ុនសែននេះគឺគាត់ស្អប់ណាស់អំពើជិះជាន់គ្រប់ទីកន្លែងប្រជាពលរដ្ឋរស់នៅរំខានរស់នៅមិនមានសេរីភាពទេធ្វើអីក៏គៀបសង្កត់ផ្លូវចិត្តគ្រប់បែបយ៉ាងនេះសំដែងឲ្យឃើញថាប្រជាពលរដ្ឋខ្មែរយើងស្រឡាញ់ប្រជាធិបតេយ្យមិនចូលចិត្តទេរបបកុម្មុយនីសរបបបដិការនឹងមតិប្រជាជនខ្មែរយើងតែក្នុងស្មារតីប្រជាជនខ្មែរយើងដែលមិនហ៊ានរើបម្រាស់ដែលមិនហ៊ានតស៊ូគ្រប់ក្រោកឡើងប្រឆាំងដូចវីណេស៊ីឡាឬនឹងគឺដោយសាររបបបដិការលោកហ៊ុនសែនដើរគៀបសង្កត់តាមស្រុកតាមភូមិតាមប្រទេសគាត់ទាំងផ្នែកសេដ្ឋកិច្ចក្តីទាំងផ្នែកផ្លូវចិត្តពីផ្នែកគម្រាមអាយុជីវិតរបស់គាត់ក្តីដោយសារកត្តាអស់នឹងហើយដែលគាត់នៅសង្ងមនៅស្ងួតចាំមើលអ្នកដឹកនាំយើងនៅក្រៅស្រុកមានឯកឧត្តមសំរងស៊ីជាដើមដែលថាចូលទៅវិលទៅស្រុកខ្មែរយើងគាត់នឹងក្រោកឡើងគាត់នឹងតស៊ូបដូរជីវិតដើម្បីទាមទាររងយុត្តិធម៌ប្រឆាំងរបបបដិការរបស់លោកហ៊ុនសែននឹងនេះគឺជាគំនិតទស្សនៈរបស់ខ្ញុំកណាអាត្មាភាពណាអរគុណប្តីប្រគុណធម្មមនីជាប្រតិខ្ញុំកណាមើលឃើញថាចំហររបស់គណៈបកចង់សង្គ្រោះជាតិនឹងរឹងមាំមកដល់ម៉ោងនេះឃើញមានកត្តា3កត្តាទី1គឺសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋដែលព្យាយាមដាក់សម្ពាធហើយគ្រាន់តែឮដំណឹងថាត្រកូលអ៊ូមានបំណងចង់សុំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែនមហាជួនប្រទេសកម្មយ៉ាងច្រើនសន្ធឹកសន្ធាប់ទើបធ្វើឲ្យត្រកូលអ៊ូដកចិត្តពិចារណាថាមិនអាចទេអញ្ចឹងដើម្បីបានប្រជាធិបតេយ្យមួយល្អរឹងមាំគណៈបកមួយដែលស្រឡាញ់ប្រជាពលរដ្ឋទល់តែប្រជាពលរដ្ឋនឹងជាម្ចាស់ដែរដូច្នេះហើយបានជីវិតនយោបាយរបស់អ្នកប្រជាធិបតេយ្យគណៈបកសង្គ្រោះជាតិបើតាមការធ្វើអត្ថាធិប្បាយរបស់លោកគ្រូថេតធម្មរូបប៊ុនថនគឺទល់តែមានអ្នកណាម្នាក់ដែលហ៊ានការពារជីវិតនយោបាយជីវិតសត្វបក្សីគឺប្រពុទ្ធសត្វព្រះសិទ្ធិជាអ្នកការពារទោះជាទេវទត្តប្រកែបាញ់យ៉ាងណាក៏ដោយក៏ប្រពុទ្ធសត្វនឹងបានលើកឡើងថាបក្សីនឹងជាបាក់សៃរបស់លោកដោយសារលោកប្រឹងការពារជីវិតយ៉ាងណាមិញគណៈបកសង្គ្រោះជាតិដើម្បីឲ្យคลายទៅជារបស់ប្រជាពលរដ្ឋពេញទំហឹងទាល់តែប្រជាពលរដ្ឋនឹងជាម្ចាស់ហើយយើងបានធ្វើជាម្ចាស់នឹងបានល្អគ្រប់គ្រឿនសំរុំរមុំហើយដោយសារយើងមើលឃើញថាពេលដែលត្រកូលគង់ត្រកូលគង់ទៅការពារទ្រព្យទៅការពារផលប្រយោជន៍នយោបាយប្រជាពលរដ្ឋបានធ្វើការតិទៀនហើយត្រកូលអ៊ូមានបំណងចង់ទៅសុំសិទ្ធិប្រជាពលរដ្ឋដាក់សម្ពាធហើយការដាក់សម្ពាធរបស់ប្រជាពលរដ្ឋទើបជាកតារឹតបន្តឹងឲ្យគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំនឹងនៅនឹងនៅល្អហើយមិនដើរឃ្លាតឆ្ងាយពីផ្លូវជាតិដែលពលរដ្ឋចង់បានហើយខ្ញុំកណាអាត្មាសូមទាញពើដែលមានមួយបន្ថែមដែលការចុះផ្សាយដោយវិទ្យុបរាំងអន្តរជាតិអំពីមេធាវីរបស់លោកកឹមសុខាច័ន្ទជែនបាននិយាយក
្នុងនាមមីធាវីការពារក្តីឲ្យលោកកឹមសុខាថាកឹមសុខាអាចនឹងសុំសិទ្ធិធ្វើនយោបាយឬក៏អ្នកគ្រប់គ្រងកឹមសុខាអាចនឹងសុំសិទ្ធិធ្វើនយោបាយប៉ុន្តែដោះលែងកឹមសុខាសិនខ្ញុំគណៈអាត្មាមិនយល់ទោះទេចំពោះការសុំសិទ្ធិធ្វើនយោបាយប៉ុន្តែត្រូវដើរស្របទៅតាមការកំណត់ជាគោលការណ៍រួមរបស់សហគមន៍អឺរ៉ុបនិងរបស់គណៈបកសង្គ្រោះជាតិទី1ដោះលែងលោកកឹមសុខាទី2អោយសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មកវិញ5000នាក់ទី3អោយសិទ្ធយើងធ្វើនយោបាយដូច្នេះរឿងសុំសិទ្ធធ្វើនយោបាយជាជំហានទី3ហើយជំហានទី1គឺត្រូវអោយមានដោះលែងលោកកឹមសុខាទី2ត្រូវអោយគណៈបកសង្គ្រោះជាតិមកវិញបានទី3យើងទៅចូលធ្វើនយោបាយបើសិនជាយើងមិនគ្រប់គ្រងជំហរយើងមិនរក្សាជំហររបស់យើងសម្លឹងឃើញតែការសុំសិទ្ធិធ្វើនយោបាយមិនខុសគ្នាពីទៅកណ្ដោឬក៏ទៅជួយដិតភ្លើងការពារឆ្នាំងបាយនៅយោបាយរបស់ហ៊ុនសែនទេបាយមួយឆ្នាំងដែលកំពុងដាំនៅលើចង្ក្រានសប្តាហ៍ថ្ងៃនេះគឺជាបាយហ៊ុនសែនអញ្ចឹងអ្នកណាដែលទៅសុំសិទ្ធិធ្វើនយោបាយពីហ៊ុនសែនគឺទៅការពារឆ្នាំងបាយផ្ដាច់ការមិនមែនឆ្នាំងប្រជាធិបតេយ្យទេខ្ញុំគណៈអាត្មាមានជំនឿនឹងមានសុតិធិនិយមថាការលះបង់របស់លោកកឹមសុខាគឺជាពលីកម្មដើម្បីជាតិជាពលីកម្មដើម្បីជាតិបើសិនជាកឹមសុខាគាត់បានធ្វើពលីកម្មដើម្បីជាតិធំធេងប៉ុណ្ណឹងតើហើយគាត់ចាញ់បោកហ៊ុនសែនទៅអង្គុយដុតភ្លើងការពារឆ្នាំងប្រជាធិបតេយ្យឲ្យហ៊ុនសែនមិនមែនជាសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋហើយក៏កឹមសុខាមិនអាចដើរចេញទៅច្រកនោះបានដែរបើសិនជាកឹមសុខាក៏ដើរចេញទៅច្រកនោះមានន័យថាការលះបង់របស់លោកកឹមសុខាគឺអត់មានន័យបើសិនជាកឹមសុខាក៏ដើរទៅច្រកនោះកឹមសុខាបានសម្លាប់ស្មារតីនៃការតស៊ូរបស់ខ្លួនគាត់ដូច្នេះអត់អាចទេខ្ញុំកណាជឿជាក់ថាកឹមសុខាមិនអាចដើរច្រកនោះទេរឿងទី1រឿងទី2បើសិនជាកឹមសុខាត្រូវបានគេដោះលែងពីពន្ធនាគារហើយស្រាប់តែយល់ឃើញថាមានតែធ្វើនយោបាយជាមួយនឹងអ្នកនៅក្នុងស្រុកអ្នកដែលស្រឡាញ់លោកទេដែលអាចមានសកម្មភាពនយោបាយហើយផាត់ដៃគូមកខាងដែលជាដៃគូស្លាប់រស់គឺលោកសំរៀងស៊ីឲ្យនៅមិនលឺសិនកឹមសុខាទៅប្រភេទនោះក៏ចាញ់គេហើយបើសិនជាអ្នកនយោបាយក្នុងគណៈបកសង្គ្រោះជាតិហ៊ានសម្រេចចិត្តដើរទៅតាមច្រកនោះមានន័យថារួមគ្នាចាញ់និងរួមគ្នាដុតភ្លើងការពារឆ្នាំងបាយផ្ដាច់ការមិនមែនឆ្នាំងប្រជាធិបតេយ្យទេអញ្ចឹងខ្ញុំគណៈអាត្មាចង់វិប្រគិនពីលវេលាបន្ថែមទៅលើប្តីប្រគុណធម្មមុនីតាមានគាថាមានរឿងណាខ្លះទេក្នុងព្រះពុទ្ធសាសនាដែលឆ្លុះបញ្ចាំងអំពីការការពារស្មារតីនិងការការពារឆន្ទៈរបស់ខ្លួនឲ្យឈរនៅលើជំហរត្រឹមត្រូវរាជធានីនិមន្តគណៈមានរឿងជាច្រើនណាស់ដែលនៅក្នុងព្រះពុទ្ធសាសនាយើងដែលទាក់ទងជំហរស្មារតីរបស់ខ្លួនឯងដើម្បីការពារភាពយុត្តិធម៌ចំពោះខ្លួនឯងកុំឲ្យធ្លាក់ទៅក្នុងអំពើអាក្រក់ធ្លាក់នៅក្នុងអំពើចាញ់បោករបស់ជនទុច្ចរិតជនដែលអាក្រក់ដូចជារឿងពុរិស័ទយើងដែលលោកនៅក្នុងរឿងទេមយៈនៅក្នុងរឿងទេមយៈដែលព្រះអង្គជាបុគ្គលដ៏អស្ចារ្យដែលកើតនៅក្នុងត្រកូលកស័តទេនៅក្នុងត្រកូលកស័តហ្នឹងព្រះអង្គកើតមកភ្លាមក៏ព្រះអង្គរលឹកនៅជាតិកំណើតរបស់ព្រះអង្គកាលពីអតីតជាតិធ្លាប់ទៅធ្វើជាបរិជ្ជាដល់មកជាតិហ្នឹងគឺព្រះអង្គក៏កើតនៅក្នុងតកោបរិជ្ជាដល់អញ្ចឹងហើយរលឹកជាតិថាអញធ្លាក់នរូបធ្លាក់ប្រែតដោយសារការដឹកនាំគេមិនល្អនឹងតើ
ដូច្នេះហើយបានជាព្រះអង្គជិះវៀងនឹងធ្វើជាតិនេះធ្វើព្រះរាជាតែព្រះរាជាអង្គនោះមានកូនតែមួយទេកូនប្រុសនំណៃនឹងគឺត្រូវបានព្រះអង្គនឹងបរោយព្រមពុរិស័ទនឹងអញ្ចឹងដូច្នេះព្រះអង្គព្យាយាមធ្វើកោធ្វើថ្លង់តាំងពីកើតតាំងពីដឹងក្តីភ្លាមធ្វើកោធ្វើថ្លង់ហើយដល់ព្រះអង្គព្យាយាមធ្វើកោធ្វើថ្លង់ធ្វើគ្រប់បែបយ៉ាងរហូតដល់16ឆ្នាំ16ឆ្នាំនឹងគឺព្រះរាជាដែលជាឪនឹងធ្វើពិធីវិសោធគ្រប់បែបយ៉ាងដើម្បីឲ្យកូននឹងអើឈប់ធ្វើកោធ្វើថ្លង់ដល់ទីបំផុតទៅអើព្រះរាជានឹងក៏បញ្ជាយកកូននឹងគាត់នឹងឲ្យទៅសម្លាប់ចោលដាក់រទេះទៅពេលនោះព្រះអង្គបរមពុរិស័ទអណាអក្នុងការដែលឃើញថាព្រះរាជាដែលជាបបីដានឹងយកខ្លួនទៅសម្លាប់ណាយកខ្លួនទៅសម្លាប់ឲ្យនាយសារថីនោះគឺបបទៅកប់នៅក្នុងព្រៃណាមួយទៅព្រះអង្គក៏ចេញពីព្រះរាជវាំងប្រាសាទទាំងឡាយនោះចេញដោយសេចក្តីរីករាយដោយស្មារតីនេះចង់បញ្ជាក់ថាព្រះអង្គចេញដូចចេញពីគុកចេញពីព្រះរាជវាំងមិនបានធ្វើព្រះរាជាមិនបានធ្វើអីទេដូច្នេះនាយសារថីក៏បោទៅដល់ទីកន្លែងព្រៃស្មាព្រៃស្មោសានឬក៏កន្លែងគេកប់ខ្មោចហ្នឹងក៏នាយសារថីពួកនាយសារថីក៏ពងតែជីកអន្លង់ព្រះអង្គក៏ក្រោកចេញពីរទេះហ្នឹងក៏ឈរលើកយកដៃលើករទេះឲ្យកម្លាំងមហិមាដោយព្រះអង្គខ្លាំងណាស់ពុរិស័ទហ្នឹងខ្លាំងណាស់ហើយដល់នាយសារថីឃើញអញ្ចឹងក៏ស្លាំងកាំងថាជាបុរសណាគេរូបរាងស្អាតសង្ហាមានកម្លាំងដ៏ម្លឹងដល់បរមពុរិស័ទតេមយៈនោះក៏ប្រាប់ថាយើងនោះក៏ជាកូនព្រះរាជាអ្នកមិនស្គាល់ទេឬដល់នៃសារថេថាកូនព្រះរាជាមិនចឹងទេថ្លង់កោមិនយាយមិនស្ដីអស់16ឆ្នាំហើយអ្នកមិនមែនជាកូនព្រះរាជាទេនេះបរមពុរិស័ទក៏ប្រាប់ដល់នៃសារថេថានោះគឺជាកាយជាកលបាយរបស់យើងដែលយើងធ្វើដែលយើងមិនចង់ធ្វើជាបរិជាដែលបិតារបស់យើងលើកយើងឲ្យធ្វើជាបរិជាតែយើងមិនចង់ធ្វើទេដោយសារឃើញលោកជាតិកំណើតពីអតីតជាតិធ្លាប់ការជាបរិជាដឹកនាំមិនល្អធ្វើបាបជាពលរដ្ឋនឹងធ្លាក់ទៅនរកអាហ្នឹងគឺព្រះអង្គជិះវាងអញ្ចឹងអំឡោះហើយទៅព្រះអង្គកិច្ចដូច្នេះហើយក៏នៃសារថីនឹងត្រេកអរណាស់ហើយក៏ព្រះអង្គទៅបទូលបិតារបស់ព្រះអង្គនៅឯព្រះរាជវាំងនោះនឹងទីបំផុតព្រះរាជាក៏បុះបរមពុរិស័ទនឹងក៏នៅក្នុងព្រៃនោះក៏បុះហើយនៃសារថីក៏ទៅប្រាប់ព្រះមេត្តាបិតារបស់បរមពុរិស័ទនឹងក៏ឬដំណឹងថាកូនទៅប៊ូនៅក្នុងព្រៃនោះក៏មកទូទាំងនគរទាំងអស់ទៅនេះបញ្ជាក់ថាសរុបសេចក្តីទៅគឺក្នុងនគរដែលសម័យនោះគឺព្រះអង្គបានប៊ូទាំងអស់គ្នាក្នុងនគរនោះគឺដោយសារតែព្រះអង្គបំប៊ូជាអនេកមៈនោះគឺទាំងមន្ត្រីទាំងរាជការទាំងពុទ្ធបរិស័ទទាំងនគរនោះគឺមកប៊ូតាមព្រះអង្គស្លៀកពាក់សគឺអ្នកមានសីល5នឹងសម្ដែងឃើញថាសេចក្តីអត់ធន់
ក្នុងការបំពេញនូវកុសលនូវរឿងអ្វីដែលគេចោតគេប្រកាន់គ្រប់បែបយ៉ាងដែលបរមពុរិស័ទព្យាយាមអត់ធន់ដោយសារបិតាចង់ដឹងថាកូននឹងវាជាគោឬក៏ឬថ្លង់ខ្វាក់ខ្វិននឹងមែនឬតែដោយអំណាចពីក្តីអត់ធន់បារមីដែលព្រះអង្គតាំងចិត្តអធិដ្ឋានដ៏មុតមមក្នុងការធ្វើនៅអំពើល្អដើម្បីប្រយោជន៍ដល់ខ្លួនឯងឬក៏ទូដល់រាជវង្សរបស់ព្រះអង្គធ្វើបានសម្រេចនេះទីក្រីអត់ធន់16ឆ្នាំគឺគោធ្វើថ្លង់ធ្វើគ្រប់បែបយ៉ាងអានោះក្នុងការវិសោធន៍រឿងនោះគឺវែងឆ្ងាយណាស់តែសរុបសេចក្តីទៅខ្ញុំប្រកាសចង់សង្កត់ខ្លួនថាយើងជាអ្នកប្រជាធិបតេយ្យយើងជាអ្នកសារសេចក្តីល្អនៅក្នុងការដឹកនាំប្រជាពលរដ្ឋយើងត្រូវមានសេចក្តីអត់ធន់ជាធំមានការអធិដ្ឋានបំពេញនូវសេចក្តីល្អគ្រប់បែបយ៉ាងដើម្បីជំនះឧបសគ្គសត្រូវគ្រប់បែបយ៉ាងដែលគេព្យាយាមធ្វើគ្រប់វិធីដើម្បីកម្ចាត់អ្នកធ្វើនៅអំពើល្អនេះដូចរឿងទេមយៈអញ្ចឹងដែលឪពុកយកវិធីសាស្ត្រគ្រប់បែបយ៉ាងដើម្បីពិសោធន៍កូនទៀងរឿងគ្រប់បែបយ៉ាងដូច្នេះនៅក្នុងសង្គមយើងបច្ចុប្បន្នលោកហ៊ុនសែនព្យាយាមបំបែកបំបាក់អ្នកប្រជាធិបតេយ្យគ្រប់កលៈទេសៈគាត់មានលុយមានឡានគាត់មានមនុស្សប្រើទាំងខូចទាំងល្អទាំងពូកែគ្រប់បែបយ៉ាងតែក៏មិនអាចបំបែកបំបាក់ទាញឆក់យកបេះដូងពីប្រជាពលរដ្ឋបានគាត់រឹងរឹតតែធ្វើអំពើអាក្រក់គ្រប់បែបយ៉ាងប្រជាពលរដ្ឋខ្មែររឹងរឹតតែស្អប់រឹងរឹតតែមិនពេញចិត្តមិនបោះឆ្នោតឲ្យគាត់នេះបញ្ជាក់ឲ្យឃើញថាជំហរនៃគណៈបក្សសង្គ្រោះជាតិទោះបីគេបំបែកគេបំបាក់យ៉ាងណាក៏យើងបំបែកយើងមិនមែនថាដូចសារតែយើងឆ្លោះគ្នាណាគឺគេបំបែកយើងឯបាក់គ្នាដោយសារគេញុះញង់គេអុចអាលគេទិញគេសូកគេអីនៅតើដូច្នេះគណៈបក្សសង្គ្រោះជាតិនៅឈរជំហរដ៏ត្រឹមត្រូវនៅក្នុងមាគ៌ាប្រជាធិបតេយ្យនេះតាមយោបល់ខ្ញុំកណាដែលថាបញ្ជាក់រឿងទេមយៈនឹងគឺជាជំហរដល់ត្រឹមត្រូវដែលយើងធ្វើយើងដឹងច្បាស់ទៅថ្ងៃអនាគតយ៉ាងម៉េចទោះបីអ្នកណាបំបែកបំបាក់យ៉ាងណាក៏ដោយគឺយើងមិនបែកបាក់គ្នាសំខាន់គឺជាសាមគ្គីជួយគ្នាគណៈសូមអរគុណអរគុណប្តីប្រគុណធម្មមនីជាពិធីចំពោះទេសនានៃការលើកយករឿងជាដកក្នុងពុទ្ធសាសនាចុងក្រោយគឺសរុបសេចក្តីឃើញថាការអត់ធន់ជាទុនមួយដ៏ចាំបាច់ដែលឈានទៅរកជ័យជំនះបានខ្ញុំកណាថ្មចង់ឆ្លើយទៅជាមួយនឹងសនੂរបស់ញោមមតិយុបល់របស់ញោមម្នាក់ដែលមាន ID ឈ្មោះកាំងស៊ីណាល់គាត់បានលើកឡើងថាវាសនារបស់អស់លោកមិនខុសពីហ្វុនសំពេចទេក្រាបទូលខ្ញុំកណាថ្មចង់ចម្រើនពរទៅវិញចេះវាសនារបស់គណៈបកហ្វុនសំពេចដែលរលាយដោយដល់សូន្យដោយសារឆ្លោះគ្នាឯងពំបែកគ្នាឯងតែគណៈបកសង្គ្រោះជាតិមិនមែនឆ្លោះគ្នាហើយបែកទេគឺត្រូវបានគេពំបែកតាមគូលការកាត់ក្បាលពុះទ្រូងរូងយោធ្លើមគូលការគេកាត់ក្បាលគឺពំបែកសំរងស៊ីនិងកឹមសុខាចេញពីគ្នាពុះទ្រូងគឺហាមឃិត118នាក់ដែលជាទ្រូងដ៏សំខាន់ជាបេះដូងរបស់គណៈបកសង្គ្រោះជាតិគេពំបែកពួកនោះឲ្យបែកចេញពីគ្នាថ្លើមរបស់គណៈបកសង្គ្រោះជាតិគឺក្រុមប្រឹក្សាឃុំសង្កាត់5000នាក់និងអ្នកគ្រប់គ្រងនៅមូលដ្ឋានដូច្នេះគូលការរបស់អ្នកផ្ដាច់ការនៅក្នុងភ្នំពេញសម្ងៃរបបហ៊ុនសែនសម្ងៃគឺគេប្រើគូលការពំបែកតាមរយៈយន្តការទុច្ចរិតរបស់គេគឺកាត់ក្បាលពុះទ្រូងរូងយោធ្លើម
ហើយបើគណៈបកសង្គ្រោះជាតិបានមើលឃើញច្បាស់ថានេះគឺយន្តការនៃការកាត់ក្បាលពុះទ្រូងរុងយោធ្លើមហើយគណៈបកសង្គ្រោះជាតិអបថ្លើមជាបមានន័យថាមិនបែកបាក់គ្នាសាមគ្គីនៅរឿងមឹមដដែលអ្នកមូលដ្ឋាននៅតែបន្តគាំទ្រគណៈបកសង្គ្រោះជាតិដដែលវាសនានិងមហិច្ឆតារបស់គណៈបកប្រជាជនវិញទេដែលជួបបញ្ហាដូច្នេះខ្ញុំកណាអាត្មាឆ្លើយទៅនឹងមតិអនុសាសន៍របស់ញោមថាវាសនាសង្គ្រោះជាតិមិនដូចជាហ៊ុនសំពេចក្នុងនេះទី1គឺហ៊ុនសំពេចឆ្លោះផ្ទៃក្នុងបំពេកគ្នាឯងរវាងញើបុនឆៃនិងសម្ដេចក្រមព្រះរីឯគណៈបកសង្គ្រោះជាតិកំពុងតែមានជ័យជំនះគឺជ័យជំនះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បានកើនក្រុមប្រឹក្សាឃុំសង្កាត់ដល់57នាក់គណៈបកប្រជាជនមើលមកឃើញថាជ័យជំនះជាជ័យជំនះពិតហើយគម្រាមងែងដល់អំណាចរបស់គណៈបកប្រជាជនបានគេរំលាយដូច្នេះហើយអត់ដល់សូន្យទេរឿងទី1រឿងទី2គណៈបកហ៊ុនសំពេចក្រោយពីរបបលោកហ៊ុនសែនលោកហ៊ុនសែនធ្វើរដ្ឋប្រហារហើយញែកក្រុមព្រះនិងញឹកប៊ុនឆៃឲ្យចាញ់ពីគ្នាញឹកប៊ុនឆៃព្រមបំរើហ៊ុនសែនរហូតដល់ទីបញ្ចប់នៃជីវិតសម្ដេចក្រុមព្រះរវិធីស្ដារបកនិងក៏ស្ដារបានពីលណាដែលសម្ដេចក្រុមព្រះងាកចង់មកចូលដឹកនាំបកវិញគឺឃើញការបែកបាក់ហើយបើយើងប្រៀបធៀបមើលគណៈបកសង្គ្រោះជាតិពេលដែលគេចាប់គឹមសុខាដាក់ឃុំគេបណ្ដេញសំនឹងស៊ីចេញពីប្រទេសតាមរយៈសាលដីកាតឡាកាពួកអ្នកដែលរស់នៅក្រមតំបូលឬក៏ក្រមបន្ទាយព្រះអាទិត្យនៅអបគ្នាដដែលអត់ញែកទេទោះណាជាមានការញែកថាអគឹមសុខានិយមសំនឹងស៊ីនិយមគ្រាន់តែជាភាសាមហិច្ឆតាអ្នកគ្រប់គ្រងតែប៉ុណ្ណោះប៉ុន្តែជំហរធំរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិអត់បានញែកចេញពីគ្នាទេអាទាំងអស់នឹងហើយជាក្តីសង្ឃឹមមួយដែលថាជួយដកឫសផ្ដាច់ការចេញពីរបបហ៊ុនសែនសប្ងៃហើយមួយទៀតជាក្តីសង្ឃឹមថាវាសនារបស់គណៈបកសង្គ្រោះជាតិមិនដូចហ៊ុនសែនពេកទេពីព្រោះកត្តាទាំងពីរដែលអាត្មាបានលើកកតាទី3ក្រោយពីហ៊ុនសែនបំបែកគណៈបកហ៊ុនសំពេចនិងញែកក្រុមព្រះនិងអ្នកញើប៊ុនឆៃចេញពីគ្នាអត់មានសហគមន៍អន្តរជាតិមួយណាចេញសេចក្តីថ្លែងការណ៍ត្រដំត្រសងហើយបន្តបន្ទាបគ្នាថ្កល់ទោសហ៊ុនសែននេះថ្កល់ទោសតែម្ដងគាត់គឺថ្កល់ទោសរឿងរដ្ឋប្រហារក្រោយពីរដ្ឋប្រហារបានបែកបាក់ស្រួលខ្ទេចដល់បាត់ហើយគឺគេឈប់យ៉ាងណាមិញបើយើងធ្វើការប្រៀបធៀបគណៈបកសង្គ្រោះជាតិក្រោយពីគេរំលាយបិទសិទ្ធិធនយោបាយ5ឆ្នាំប៉ុន្តែសហគមន៍អន្តរជាតិមិនដែលភ្លេចម្ដងណាទេយ៉ាងហោចមួយខែចេញសេចក្តីថ្លែងការណ៍ម្ដងអាទាំងអស់នេះហើយកត្តាទាំង3នេះហើយដែលអាត្មាសូមធ្វើការអត្ថាធិប្បាយអះអាងជឿជាក់យ៉ាងមុតមមថាវាសនាសង្គ្រោះជាតិមិនដូចហ៊ុនសំពេចទេក៏ប៉ុន្តែវាអាចជាយថាហេតុត្រង់ចំណុចមួយចំណុចគឺអ្នកដឹកនាំទៀង114រូបដែលអសល់នេះទៅសុំសិទ្ធិធនយោបាយឲ្យព្រមទទួលស្គាល់ថាគឹមសុខាក្បត់ជាតិសូមញាតញោមមិតាជ្រាបណាបើសិនជាទៅសុំសិទ្ធិធនយោបាយមែននោះគឺគេទទួលស្គាល់ថាគឹមសុខាក្បត់ជាតិមែនហើយបើសិនជាទៅសុំសិទ្ធិធនយោបាយមែនប្រកាសណាស់គេដាក់បន្ទុកអាក្រក់ដល់អ្នកគឹមត្រូជាង3លាននាក់ថាគឹមត្រូរបបក្បត់ជាតិដូច្នេះត្រូវពិចារណាខ្ញុំកណាស់អាត្មាជឿថាគឹមសុខានឹងមិនដើរតាមផ្លូវមួយដែលជួយធ្វើនិត្យានុគលភាពច្បាប់ដែលគេបង្កើតដោយឯកបៈឲ្យស្របច្បាប់វិញទេជឿថាទៅអត់រួចទេផ្លូវនេះអញ្ចឹងជឿថាទៅរួចមិនរួចជាទស្សនៈរបស់ខ្ញុំកណាអាត្មាភាពខ្ញុំកណាអាត្មានឹងប្រគិនពីលវេលាឲ្យប្តីប្រគុណធិតៈធម្មោរស់ប៊ុនថនលើកឡើងថាតើគណៈបកសង្គ្រោះជាតិអាចនឹងបដូរជំហរនៅពេលណាមួយទេក្រោយពីគេញុះបានអោយសុំធ្វើសុំសិទ្ធិធននយោបាយភាកច្រើនប៉ុន្តែមុននឹងប្រគិនពេលវេលាតលោកគ្រូតេតៈទៅមករបុនថនសុំ
កោតសរសើរញាតិញោមដែលបញ្ចេញមតិយោបល់ក្នុងបន្ទប់ផ្សាយបន្តផ្ទាល់របស់ខ្ញុំកណាអាត្មាទាំង3ព្រះអង្គប៉ុន្តែខ្ញុំកណាអាត្មាសូមលើកទឹកចិត្តអោយធ្វើការបញ្ចេញមតិទស្សនៈយោបល់រឿងនយោបាយជាតិតែកាត់បន្ថយឬក៏ជិះអោយផុតអំពីការជេរប្រមាថការផ្ដល់មតិយោបល់សំរុំរមុំចោតប្រកាន់មិនជឿអាចជាទស្សនៈនយោបាយរបស់ញាតិញោមប៉ុន្តែបើសិនជាការជេរប្រមាថខ្ញុំកណាអាត្មាគឺប្រកាសជាមិនអាចទទួលយកបានទេហើយក៏មិនអោយបន្តនៅក្នុងការជាប្រមាថបន្តដែរយើងត្រូវតែធ្វើកិច្ចការមួយដែលមានចំហូរច្បាស់ហើយញាតិញោមមួយទៀតឈ្មោះកែវភៀកក្តីថាដេកផ្ទះឈ្នះឯងអានឹងយើងហ៊ុនសែនបានឈ្នះ125កៅអីក៏មិនពិតប៉ុន្តែដេកមិនសុខទេថ្កល់ទូពិភពលោកគេថ្កល់ទូអានឹងហើយដែលថាយើងឈ្នះដោយអត់ចាំបបាក់បើសិនជាយើងទៅចូលរួមបោះឆ្នោតជាមួយនឹងហ៊ុនសែនហើយបោះឆ្នោតរួចហ៊ុនសែនអត់អោយហ៊ុនសែនបន្លប់សន្លេងដោយ2013ហើយអន្តរជាតិប្រហែលជាគេមិនលូកដៃឲ្យកប់ដូចថ្ងៃនេះទេដូច្នេះយើងមើលឃើញថាយន្តការនៃការបោះឆ្នោតដែលហ៊ុនសែនបោះតឯងជាមួយនឹងបរណបរបស់កើតទាំងប្រមាណបើយើងចូលទៅអត់មាននីទេចឹងឲ្យហ៊ុនសែនឈ្នះចោះយើងដេកទៀះឈ្នះឯងគឺឈ្នះដោយមានការចូលរួមយ៉ាងពេញទំហឹងពីសហគមន៍អន្តរជាតិហើយអន្តរជាតិគេមិនបោះបង់ចោលឲ្យហ៊ុនសែនធ្វើអីតាមអំពើចិត្តទេនឹងជាកូនចំណុចតូចមួយចឹងប្រគិនពេលវេលាទៅប្តីប្រគុណថេតៈធម្មោរស់ប៊ុនថនថាតើគណៈបកសង្គ្រោះជាតិអាចដូរជំហរទេបើសិនជាហ៊ុនសែនធ្វើការលួងលោមឲ្យចោះចូលសំសិទ្ធិនយោបាយរដ្ឋនេះនិមន្តកណ្ដាំចាស់សូមអរគុណចំពោះគ្រូហើយនឹងចម្រើនពរញាតញោមញាតិញោមជាថ្មីទៀតដែលកំពុងតែតាមដានស្ដាប់ការផ្សាយផ្ទាល់នេះឱកាសនេះខ្ញុំកណាត្មាមើលឃើញថាមកដល់ពេលនេះបើសិនជាអ្នកនយោបាយបដូរចំហគឺបដូរទៅរកទិសដៅនៃសេចក្តីស្លាប់มันអាចបដូរទៅរកទិសដៅនៃការឈ្នះសម្រាប់ជាតិរបស់យើងទេហើយសូមចម្រើនពរថាអ្នកនយោបាយគណៈបកសង្គ្រោះជាតិនេះបើយើងមើលលក្ខណៈធម្មតាគឺលក្ខណៈបុគ្គលសំរងស៊ីបុគ្គលកម្មសខាអានឹងគាត់អាចបដូរនយោបាយបានក៏ប៉ុន្តែចំពោះទឹកចិត្តរបស់ប្រជាពលរដ្ឋគឺมันអាចបដូរបានទេអញ្ចឹងហើយបើយើងស្ទង់ទៅទូទៅការដែលគេគម្រាមកំហែងមិនមែនទើបតែឥឡូវនេះទេគឺច្រើនណាស់មកហើយយើងតស៊ូគ្រប់ឧបសគ្គមកហើយជោគជ័យគឺនៅក្នុងឱកាសដែលយើងឆ្លងផុតឧបសគ្គបើយើងឆ្លងផុតឧបសគ្គគឺយើងបានជោគជ័យហើយខ្ញុំកណាយល់ឃើញថាលោកកឹមសខាលោកសំរងស៊ីបើសិនជាគាត់បដូរនយោបាយពេលនេះគឺជាការបដូរទៅរកសេចក្តីស្លាប់នៃជីវិតនយោបាយរបស់គាត់ប៉ុន្តែប្រកាសក្នុងចិត្តថាលោកទាំងពីរសំរងស៊ីកឹមសខាមិនបដូរនយោបាយទេព្រោះដំណើរការនៃការតស៊ូនេះគឺរយៈពេលជាង20ឆ្នាំម្នាក់មកហើយគឺតស៊ូយូរណាស់បើសិនជាបដូរនយោបាយពេលនេះវាគួរតែបដូរនយោបាយមុនឧទាហរណ៍ជីវិតនយោបាយរបស់លោកកឹមសខាផ្ទាល់គេគម្រាមកំហែងច្រើនណាស់តាំងពីគាត់នៅធ្វើជាប្រធានអង្គការសិទ្ធិមនុស្សមកម្លេះបើសិនជាគាត់ចង់បដូរនយោបាយគឺបដូរនយោបាយតាំងពីកាលនោះមកគឺគាត់បានសុខសប្បាយគាត់បានរីកចម្រើនហើយគាត់មានមុខមានមាត់រហូតដល់ជាអាចទៅដល់ជារដ្ឋមន្ត្រីនេះរដ្ឋមន្ត្រីនោះថែមទៀតចម្រើនពរដូច្នេះអ្វីដែលយើងមើលឃើញថាគាត់មិនអាចបដូរនោះគឺដោយសារកត្តាអន្តរជាតិទី1កត្តាទី2គឺកត្តាប្រជាពលរដ្ឋផ្ទាល់តែម្ដងដែលប្រជាពលរដ្ឋគាត់មានទំនោរមាននិន្នាការ
ឲ្យអ្នកទាំងពីរនឹងរួបរวมសាមគ្គីដែលអ្នកទាំងពីរនឹងក៏មើលឃើញច្បាស់ហើយហើយចំពោះទស្សនៈពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធផ្ទាល់ព្រះអង្គលោកឈរលើគោលការណ៍សុចរិតជ័យជំនះរបស់ព្រះអង្គគឺឈរលើគោលការណ៍សុចរិតសុចរិតវាទំនាស់ជាមួយនឹងបុគ្គលអសប្បុរសប្រជាធិបតេយ្យវាទំនាស់ជាមួយនឹងពួកកុម្មុយនីសផ្ដាច់ការការគោរពសិទ្ធិមនុស្សវាទំនាស់ជាមួយនឹងពួកដែលផ្ដាច់ការដែលគេមិនគោរពសិទ្ធិមនុស្សយើងមើលចរន្តអន្តរជាតិគោលការណ៍ប្រជាធិបតេយ្យនៅអឺរ៉ុបបើកាលណាគេផ្ដល់ជំនួយទៅឲ្យខ្មែរយើងគឺគេភ្ជាប់ជាមួយនឹងលក្ខខណ្ឌសិទ្ធិមនុស្សលក្ខខណ្ឌប្រជាធិបតេយ្យអរគុណប្តីប្រគុណលោកថេតៈធម្មរុបុណធនតើផលប្រយោជន៍ផលប្រយោជន៍នយោបាយក្តីផលប្រយោជន៍លៀបសការៈក្តីអាចទិញទឹកចិត្តឋានៈដឹកនាំគណៈបកសង្គ្រោះជាតិឬក៏អាចថាតើផលប្រយោជន៍អាចធ្វើឲ្យលោកគឹមសុខាអាចផ្លាស់ប្ដូរជំហរនៅជាមួយនឹងអន្តរជាតិនិងប្រជាជនបានទេកណាគុំកណាជឿលោកគឹមសុខាហើយជឿលោកសំរងស៊ីក៏ដូចជាបុរដ្ឋខ្មែរទូទាំងប្រទេសដែរដែលជឿលើគាត់ខ្ញុំកណាមើលឃើញថាលោកកឹមសុខាបើសិនជាគាត់ទទួលបានចង់ទទួលលាភសក្ការៈទិញដូរគឺក៏ចង់បាននីតិជាប្រធានគណៈបកគឺគាត់មិនប្រថុយជាប់គុករហូតដល់ពេលនេះទេកណាតាំងពីដើមមកដែលហ៊ុនសែនគម្រាមកំហែងគាត់ឃុំខ្លួនគាត់ឲ្យនៅក្នុងទីស្នាក់ការគណៈបកហើយមានការចរចាផងគម្រាមកំហែងផងឲ្យសំឲ្យកឹមសុខានឹងវាយប្រហារលោកសំរងស៊ីលក្ខណៈផ្សេងផ្សេងតាមមធ្យោបាយផ្សេងផ្សេងតាមបណ្ដាញផ្សាយព័ត៌មានតាមបណ្ដាញ Facebook អីឬក៏តាមសន្និសីទកសែតអីហ្នឹងគឺសុទ្ធតែជាការគម្រាមកំហែងឲ្យទិញទឹកចិត្តលួងលោមលោកកឹមសុខាហើយរហូតចុងក្រោយនេះបើសិនជាលោកកឹមសុខាព្រមធ្វើតាមលោកកឹមសុខាក្រំតែប្រឆាំងខ្ទាស់លោកសំរងស៊ីបន្តិចទៅគឺគាត់នៅជាប្រធានបកហើយគណៈបកហ្នឹងក៏មិនត្រូវបានគេរំលាយដែរសំដែងឲ្យឃើញថាដោយសារលោកសំសាកម្មសខាគាត់មិនព្រមតាមហ៊ុនសែនហ្នឹងហើយបានជាហ៊ុនសែនយកទៅដាក់គុកហើយបំពានច្បាប់រដ្ឋធម្មនុញ្ញហើយចាប់រំលាយគណៈបកសង្គ្រោះជាតិហ្នឹងណាដោយសារតែចំហមេដឹកនាំរឹងជាមួយនឹងប្រជាប្រដ្ឋរឹងមាំតាមគោលការណ៍ប្រជាធិបតេយ្យមិនក្បត់ឆន្ទៈរបស់ប្រជាប្រដ្ឋហ្នឹងហើយដូច្នេះគុណតម្លៃនឹងហើយដែលអាចនិយាយថាជាកត្តាកំណត់នៃជីវិតនយោបាយរបស់អ្នកប្រជាធិបតេយ្យដោយសារគាត់មើលឃើញឆន្ទៈរបស់ប្រជាប្រដ្ឋចង់បានអីហើយបើយើងធ្វើនយោបាយមិនមើលឆន្ទៈរបស់ប្រជាប្រដ្ឋគឺថាទោះបីយើងបានឈ្នះរយៈពេលខ្លីរយៈពេលប៉ុណ្ណឹងមែនក៏ប៉ុន្តែយើងចាញ់ក្នុងប្រវត្តិសាស្ត្រឧទាហរណ៍ដូចលោកហ៊ុនសែនសពថ្ងៃហ្នឹងយើងថាជាបុគ្គលខ្លាំងក៏ប៉ុន្តែជាបុគ្គលខ្សោយជាបុគ្គលអន់ជាបុគ្គលដែលថាខ្លាចការពុតទេបើសិនជាគាត់ជាបុគ្គលខ្លាំងគេមិនមែនខ្លាចការពុតទេគេហ៊ានតស៊ូជាមួយនឹងដៃគូដែលមានកម្លាំងដែលមានឆន្ទៈមនសិការហើយគាត់ឈ្នះមែនក៏ប៉ុន្តែឈ្នះហ្នឹងតើឈ្នះសម្រាប់ជាតិឬក៏ឈ្នះសម្រាប់អ្នកណាគឺវាឈ្នះសម្រាប់តែខ្លួនគាត់បុគ្គលគាត់ហើយជាពិសេសគឺចិនយួនគេនឹងឈ្នះបានផលប្រយោជន៍ពីការដឹកនាំរបស់គាត់នឹងអញ្ចឹងចង់បង្ហាញថាបើគាត់ធ្វើនយោបាយមិនឈលលើឆន្ទៈរបស់ប្រជាប្រដ្ឋមិនមើលឆន្ទៈមិនមើលគោលការណ៍សិលធម៌សុចរិតធម៌ទេគឺ
ជ័យជំនះហ្នឹងវាត្រឡប់ទៅជាចាញ់សម្រាប់ជាតិរបស់យើងយើងមើលមើលដែលព្រំដែនដែលបាត់បង់ដីបាត់បង់ទឹកបាត់បង់ធនធានធម្មជាតិហ្នឹងដោយសារអីដោយសារហ៊ុនសែនគាត់ដើរផ្ទុយពីឆន្ទៈរបស់ប្រជាពលរដ្ឋបើសិនជាហ៊ុនសែនដើរតាមឆន្ទៈរបស់ប្រជាពលរដ្ឋគឺទុកឲ្យពលរដ្ឋជួយការពារគាត់គាត់មិនមែននៅខ្ញុំជាខ្ញុំកជាយួនរហូតដល់យួនគេមកគម្រាមកំហែងរហូតដល់សប្តាហ៍ថ្ងៃហ្នឹងដែលលេខគ្រូមើលចប់យួនមកស្នើឲ្យព្រះមហាក្សត្រសម្រួលស្នើហ៊ុនសែនសម្រួលរឿងជនជាតិយួនអីផ្នែកគ្រប់បែបយ៉ាងហ្នឹងជាចំណុចមួយដែលថាធ្វើឲ្យខ្មែរយើងទៅជាយួនណូពាណិជ្ជកម្មឬក៏វៀតណាមម៉ូពាណិជ្ជកម្មហ្នឹងគឺថាធ្វើខ្មែរឲ្យទៅជាយួនធ្វើខ្មែរឲ្យទៅជាដូចថាបង្កប់បញ្ជាគេគ្រប់ជ្រុងជ្រោយទាំងអស់ហើយកតាភូមិសាស្ត្រនយោបាយបច្ចុប្បន្ននេះបើសិនជាហ៊ុនសែនគាត់ឲ្យអ្វីៗទៅចិនដោយគ្មានលក្ខខណ្ឌអញ្ចឹងហើយអ្វីៗទៅចិនដោយគ្មានលក្ខខណ្ឌគឺហ៊ុនសែនអស់ប្រជាប្រិយភាពជាមួយនឹងពលរដ្ឋហើយសពថ្ងៃពលរដ្ឋខ្មែរលែងទុកចិត្តហ៊ុនសែនហើយអញ្ចឹងថ្ងៃណាមួយគឺថាដោយសារហ៊ុនសែនធ្វើនយោបាយដើម្បីការពារអំណាចការពារខ្លួនគាត់នឹងគាត់ដើរផ្ទុយពីឆន្ទៈរបស់ប្រជាប្រដ្ឋបើពលរដ្ឋផ្ទុះកំហឹងចលាចលទៅគឺយួនគេនឹងចូលធ្វើអន្តរាគមឬចិនគេនឹងចូលធ្វើអន្តរាគមដកហ៊ុនសែនចេញពេលនោះហើយដែលខ្មែរគេនឹងលើកបតប់អ្នកណាម្នាក់ទៀតនៅក្រមបង្កប់យួនឲ្យបង្កប់ចិនជាបន្តបន្តទៀតអញ្ចឹងថានេះវាជាចំណុចរសើបដែលយើងត្រូវតែនិយាយព្រោះនយោបាយហ៊ុនសែនគាត់ដើរផ្ទុយពីឆន្ទៈរបស់រដ្ឋពលរដ្ឋហើយបើដើរផ្ទុយពីឆន្ទៈរបស់ពលរដ្ឋនឹងអាចផ្ទុះកំហឹងតវ៉ាដោយសារភាពក្រីក្រដោយសារអយុត្តិធម៌ដោយសារគម្លាតអ្នកមាននិងអ្នកក្រវាច្រើនពេកអញ្ចឹងហ៊ុនសែននឹងត្រូវប្រឈមមុខជាមួយនឹងយួនហើយនឹងចិនដែលយួនហើយនឹងចិនគេដកចេញហើយយួនហើយចិនដកចេញដើម្បីបន្លំពលរដ្ឋថាយួនហើយចិនហ្នឹងគេមានឧបការគុណលើខ្មែរគេមានឧបការគុណលើខ្មែរហើយគេបន្តណាទៀតទៅគេចោតហ៊ុនសែនដូចចោតប៉ុលពតដូចចោតខ្មែរក្រហមថាហ៊ុនសែនហ្នឹងធ្វើអីថារបបបល័យពុយសាសនៅក្នុងស្រុកខ្មែរយើងចឹងហើយពេលនោះហើយដែលយួនហើយចិនគេឆ្លៀតយកចំណេញថាគេនឹងមានគុណត្រួតត្រាខ្មែរហើយនឹងលៀបដឹកទឹកដីខ្មែរជាបន្តទៀតអញ្ចឹងហើយខ្ញុំណាមើលឃើញថាកត្តាកំណត់របស់អ្នកនយោបាយគឺត្រូវតែឈរលើគោលការណ៍ប្រជាធិបតេយ្យឈរលើសុចរិតភាពហើយធ្វើម៉េចឲ្យមានយុត្តិធម៌សង្គមហើយតម្រូវទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋគាត់ជ្រើសរើសតំណាងរបស់គាត់មកយើងគោរពឆន្ទៈគាត់ទៅអានឹងហើយដែលថាឲ្យពលរដ្ឋមិនបានមានកំហឹងពលរដ្ឋមិនងើបបះបោពលរដ្ឋមិនគាត់សុខចិត្តយកទទួលយកការដឹកនាំការសម្រេចចិត្តរបស់គាត់អ្វីដែលគាត់បានមានដឹកនាំមកគឺការសម្រេចចិត្តរបស់គាត់នឹងហើយអញ្ចឹងហើយដែលជាតិរបស់យើងឈ្នះទាំងអស់គ្នាអរគុណលោកគ្រូថេតៈធម្មោរូបប៊ុនថនដោយសារពីលវេលាយើងខ្លីខ្ញុំកណ្ដាលចង់ប្រគេនពីលវេលាតែ2នាទីទៅប្តីប្រគុណធម្មមនីជាពុទ្ធីយើងចាប់ផ្ដើមរៀនកំណត់ផ្សាយតាម1ម៉ោងបានហើយដោយសារបន្តិចទៅទីនេះយើងនឹងចាប់ផ្ដើមចេញជាទូរទស្សន៍សំឡេងប្រសងក្នុងពីពាកកណ្ដាលខេមេសាទៅយើងអាចចេញហើយចេញផ្សាយ1ម៉ោងផ្ទាល់តាមគេហទំព័រទូរទស្សន៍ប្រសងតែម្ដងទូរទស្សន៍សំឡេងប្រសងសូមរិទ្ធនីនិមន្តប្តីប្រគុណធម្មមនីជាពុទ្ធី2នាទីកណ្ដាលរិទ្ធនីនិមន្តណាជាចាស់ជាឱកាសចុងក្រោយនេះខ្ញុំកណាអាត្មាភាពសូមឲ្យពីពលរដ្ឋខ្មែរយើងគ្រប់ស្រទាប់វណ្ណៈក្រោកឡើងតស៊ូដើម្បីប្រឆាំងរបបផ្ដាច់ការរបស់លោកហ៊ុនសែនដើម្បីយើងចាប់យកនៅប្រជាធិបតេយ្យដើម្បីអភិវឌ្ឍប្រទេសជាតិយើងឲ្យរស់នៅមានសេចក្តីសុខទាំងអស់គ្នាសូមអរគុណ
ខ្ញុំកណាសូមអរគុណបកណាប្រគុណម្ចាស់ទាំងពីរព្រះអង្គដែលបានចូលរួមក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នារាត្រីថ្ងៃទី7ខែមីនាឆ្នាំ2019នៅព្រះរាជាណាចក្រកម្ពុជានិងពេលព្រឹកថ្ងៃទី7នៅសហរដ្ឋអាមេរិកនេះសារជាថ្មីខ្ញុំកណាអាត្មាមានការចាប់អារម្មណ៍ចំពោះភាពប្រកបនិយមរបស់ប្តីប្រគុណថេតធម្មរស់ប៊ុនថនដែលមើលឃើញថាគឹមសុខានិងមិនដើទៅណាក្រៅអំពីការការពារឆន្ទៈវិប្រវត្តិទេទោះជាមានផលប្រយោជន៍ធំយ៉ាងណាក៏ដោយគឺព្រោះគឹមសុខាបានលះបង់ដើម្បីផលប្រយោជន៍រួមទ្រព្យសម្បត្តិរួមគឺគណៈបកសង្គ្រោះជាតិហើយការដែលព្រះអង្គមានភាពប្រកបនិយមក្នុងចរន្តនយោបាយចុងក្រោយដោយមើលឃើញថាលោកកឹមសុខាដើរត្រូវតាមចរន្តប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សដែលវាជាសត្រូវរបស់លោកហ៊ុនសែនដែលជាជួនផ្ដាច់ការខ្ញុំកណាអាត្មាភិបទាំង3ព្រះអង្គកម្មវិធីសាយសម្រាប់ពេលនេះសូមបញ្ចប់តែប៉ុណ្ណេះសូមនមស្ការលានិងចរន្តពូលាគុំណាកណាសូមអរគុណណាណា